សូមស្វាគមន៍ទស្សនិកជនប្រិយមិត្តជាទីរាប់អានផ្អើលទាំងអ្នកលក់ទាំងអ្នកទិញក្រោយសត្វត្រកួតដ៏ធំមួយក្បាលឈ្មោះចូលក្នុងហាងមួយកន្លែងដើម្បីរកចំណីស៊ីប្រទេសថៃកាលពីពេលថ្មីៗនេះសត្វត្រកួតដ៏ធំមួយក្បាលប្រវែងជាង 1 ម៉ែត្របានបង្កមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់បុគ្គលិកនិងអតិថិជនបន្ទាប់ពីវាបានផុសចេញពីប្រឡាយហើយឈ្មោះចូលទៅរកចំណីស៊ីនៅក្នុងហាងសេវិនដែលមានទីតាំងស្ថិតនៅក្នុងខ
ខ្ញុំបានចូលក្នុងហាងដើម្បីទិញអាហារខ្លះហើយក៏បានឃើញសត្វត្រកួតយ៉ាងធំនោះនៅក្នុងហាងដែរខ្ញុំចង់ទិញភេសជ្ជៈក៏ប៉ុន្តែមិនអាចចូលទៅយកបាននោះទេព្រោះវានៅក្បែរនោះខ្លាំងពេកវាជាសត្វគ្រោះថ្នាក់ជាពិសេសនៅពេលវាខឹងដូច្នេះខ្ញុំបានត្រឹមតែឈមនៅខាងក្រោយហើយថតវាទុកក្នុងទូរស័ព្ទដៃរបស់ខ្ញុំ ចំណាំមិញមានយូប៉ុន្មានក្រុមអ្នកជួយសង្គ្រោះបានមកដល់ហាងនៅជីក្រុងមួយនេះភ្លាមហើយបានអូសសត្វប្រកួតចេញក្រៅមុនយកវាទៅប្រឡែងនៅក្នុងព្រៃមួយកន្លែងក្បែរនោះបងវ៉ារំទស្សនិកជនប្រិយមិត្តអស់គ្នាមកតាមដាននៅវីដេអូខាងក្រោមនេះជាមួយនឹងខ្ញុំបាទ โอ้โหเป็นลมโอ้นอนเลยอันยังไงดี